ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ឌីពេសុទ្ធពីក្រុមម្នាក់ឯងយកជ័យជំនះឲ្យហូឡង់ក្នុងការប្រកួតចុងក្រោយរបស់ Snyder ខ្សែប្រយុទ្ធ MP ឌីពេសុទ្ធចូលពីក្រុមម្នាក់ឯងនៅថ្ងៃប្រហោះទី6ខែកញ្ញាឆ្នាំ2018ឲ្យហូឡង់វាបបដួល2រូ2ទល់នឹង1ក្នុងចំនួនមិត្តភាពជាពិធីលាដ៏រីករាយសម្រាប់ខ្សែបម្រើចាស់វស្សា Wesley SnyderSnyder វ័យ34ឆ្នាំចូលលេងជាលើកទី134សម្រាប់ហូឡង់នេះគឺជាការកំដៅសេចក្តីដ៏សំខាន់មួយដែរសម្រាប់ក្រុមលោក Ronald Okimen ដើម្បីត្រៀមប្រកួតពានរង្វាន់ UEFA Nation League ទល់នឹងបារាំងនៅថ្ងៃអាទិត្យទី9ខែកញ្ញាហូឡង់ត្រូវបានភ្ញៀវប៉េរូនាំមុខតាំងពីនាទីទី13របស់ Pedro AquinoPedro Aquino រហូតដល់នាទី60ទើបតាមស្មើវិញដោយ Dipe 7នាទីចុងក្រោយចប់ប្រកួតអតីតសមាជិក Manchester United ដល់ដែរសុទ្ធគ្រាប់ជ័យជំនះ Snyder កំពុងលេងក្លឹបកាតា Algarve ក្រោយប្រកបអាជីពនៅក្លឹបក្នុងទ្វីបអឺរ៉ុបដូចជា Ajax, Real Madrid, Inter MilanGalatasaray និង Nice អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV